ពលរដ្ឋ23គ្រួសារបានទទួលដីមួយផ្នែកនៅជាយបឹងតាមុខរាជធានីភ្នំពេញប៉ុន្តែអ្នកភូមិមួយចំនួនរួមទាំងមេភូមិផងបានលើកឡើងថាប្រជាជនក្នុងភូមិត្រូវបានគេជួលឲ្យផលិតមេដៃទទួលស្គាល់លិខិតដើម្បីឲ្យមនុស្សមួយចំនួនដែលមិនបានរស់នៅតំបន់នោះទទួលបានសិទ្ធិកាន់កាប់ដីនោះស្របពេលដែលបឹងតាមុខត្រូវបានរដ្ឋាភិបាលចាប់ផ្ដើមកាត់ជាបន្តបន្ទាប់ទៅឲ្យក្រមគ្រួសាររដ្ឋមន្ត្រីអង្គញាកងទ័ពនិងក្រសួងស្ថាប័ននានាសម្រាប់ចាក់ដីបំពេញនោះក៏មានអនុក្រឹត្យមួយដែលចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែសីហាបានផ្ទេរដី 7.5 ហិកតានៅក្នុងសង្កាត់ព្រៃភ្នៅទៅឲ្យមនុស្សចំនួន23គ្រួសារដោយថាពួកគេពិតជាម្ចាស់ពិតប្រាកដមុនពេលដែលព្រំដីបឹងតាមុខត្រូវបានកំណត់នៅក្នុងឆ្នាំ2016ប៉ុន្តែដីលោកដែលកាត់ឲ្យនោះនៅទំនេរដោយមានទឹកលិចខ្លះផងគណៈអាជ្ញាធរភូមិឃុំបាននិយាយថាពួកគេមិនត្រូវបានអនុញ្ញាតឲ្យបែងចែកដីនោះទេអ្នកតំណាង2នាក់នៃគ្រួសារទាំង23គ្រួសារដែលបានដីនោះបាននិយាយថាដីនោះគឺជាដីសម្រាប់ធ្វើស្រែចម្ការដោយបដិសេធការឆ្លើយសំណួរបន្ថែមទៅលើករណីនេះជាសង្កាត់កោះរកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញលោកសនសិនដែលមានពាក់ព័ន្ធទៅនឹងការបែងចែកនេះបាននិយាយថាលោកមិនបានទទួលពាក្យសុំពីពលរដ្ឋទាំង23គ្រួសារនៅភូមិត្រពាំងវែងនោះទេហើយក៏គ្មានពលរដ្ឋដែលរស់នៅក្នុងឃុំលោកណាម្នាក់មកដាក់ពាក្យសុំដីនៅក្នុងបឹងនោះដែរលោកបានថែមថាដោយសារតែរដ្ឋាភិបាលជាអ្នកចេញអនុក្រឹត្យបែងចែកដីបឹងតាមុខដូច្នេះលោកគ្មានសិទ្ធិទៅលើការបែងចែកនេះទេមេភូមិត្រពាំងវែងលោកសឹងស៊ីមអាយុ67ឆ្នាំមានប្រសាសន៍ថាតាំងពីឆ្នាំ2005មកគ្មានពលរដ្ឋណាម្នាក់មានដីក្នុងទឹកបឹងនេះទេលោកបានថែមថាគ្មាននរណាម្នាក់អាចប្រើដីនោះបាននោះទេដោយសារតែវាជាដីលិចទឹកគេសួរអមីខ្យល់ហ្នឹងមានដីវាមានហើយឥឡូវញោមណាស្ងប់មកអបអង្គភីអ្នកឯងមកតែដៃយល់ដៃយល់ដៃយល់លុយទៅនៅខាងគ្រោភ្នាក់គ្រោភ្នាក់លឺទាំងលោកណាមិនដឹងទេប្រធានការិយាល័យរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខណ្ឌព្រែកភ្នៅលោកស៊ូស៊ីវុធាបានលើកឡើងថារឿងនេះវាគួរតែជាកិច្ចការរបស់ចៅសង្កាត់និងប្រធានភូមិក្នុងការបញ្ជាក់ពីកម្មសិទ្ធិលោកបានបញ្ជាក់ថាលោកមិនបានទទួលពាក្យសុំណាមួយក្នុងការកាន់កាប់ដីបឹងតាមុខពីនរណាម្នាក់នោះឡើយមនុស្សចំនួន25នាក់នៅក្នុងភូមិត្រពាំងវែងនិងភូមិជិតខាងបានប្រាប់វាឌីថាពួកគេមិនមានពាក់ព័ន្ធនៅក្នុងដំណើរការសុំដីនោះទេហើយក៏មិនមែនក្នុងចំណោមមនុស្សទាំង23គ្រួសារដែលទទួលបានដីនេះដែរបើទោះជាយ៉ាងណាពលរដ្ឋម្នាក់ដែលបដិសេធក្នុងការបញ្ចេញឈ្មោះដោយបារម្ភពីសុវត្ថិភាពខ្លួនបាននិយាយថាកាលពី4ឬ5ខែមុនមានបុរសម្នាក់បានមកសុំទិញស្នាមមេដៃពីគាត់តែគាត់បានបដិសេធពលរដ្ឋម្នាក់ទៀតមានវ័យ20ឆ្នាំថាលោកបានដឹងពីមនុស្សដែលដើររកស្នាមមេដៃនោះតែបដិសេធក្នុងការចង្អុលបង្ហាញឬបង្ហាញឈ្មោះដោយគ្រាន់តែបង្ហើបថាមនុស្សម្នាក់នោះបានដើរទិញស្នាមមេដៃពីពលរដ្ឋដែលមានអាយុចាប់ពី30ទៅដល់50ឆ្នាំមនុស្សម្នាក់ទៀតបានដឹងថាអ្នកភូមិចាស់ចាស់ត្រូវបានគេតាមរកក្នុងពេលតែមួយដោយស្នាមមេដៃមួយអាចលក់បាន500ដុល្លារអ្នកលួចចាប់ភួយម្នាក់ថាគ្រួសាររបស់នាងធ្លាប់មានដីក្នុងបឹងនេះដែលបាននិយាយថាលោកភឿនផៃអាយុ50ឆ្នាំជាអ្នកតំណាងម្នាក់ក្នុងអនុក្រឹត្យដែលបានផ្ដល់ដីបឹងតាមុខឲ្យបានវាឌីដឹងថាមានគេជួយលោកក្នុងការដាក់ពាក្យសុំជារិខិតតែមានរៀបឲ្យយើងអត់ចេះទៅរៀបពាក្យនេះពាក្យបាទមានថាសុំស្នើខាងកັບដីឡើងវិញនៅពេលលោកអាស្រ័យផលភូមិយើងវិញណាលោកបានថានថាលោកបានដាក់ពាក្យសុំទៅអាជ្ញាធរគណៈគាត់មិនទាន់មានគម្រោងយ៉ាងណាទៅលើដីនោះទេតែថាអតីតកាលដីនោះត្រូវបានប្រើប្រាស់សម្រាប់ដាំស្រូវត្រសក់និងឈូកអ្នកតំណាងម្នាក់ទៀតឈ្មោះសុំផលអាយុ42ឆ្នាំថាលោកមិនដឹងច្បាស់ពីការបែងចែកដីនេះទេដោយថាគាត់ដឹងរឿងនេះពីអ្នកភូមិហើយក្រោយមកលោកថាទទួលបានព័ត៌មានពីអ្នកយកព័ត៌មាន VOD នៅពេលដែលបានសាកសួរនៅពេលសួរពីក្រុមគ្រួសារផ្សេងទៀតដែលមានឈ្មោះស្នើសុំគាត់បាននិយាយថារកគេគេទៅធ្វើការអស់ហើយណាណាគាត់បានបន្ថែមថាពលរដ្ឋមួយចំនួនមានប្លង់ទុនសម្រាប់ដីបឹងខណៈមួយចំនួនទៀតគ្មានទេហើយដីរបស់គេម្នាក់ៗមានទំហំប្រមាណកន្លះហិកតាលោកក៏បានឲ្យលេខទូរស័ព្ទអ្នកបើកតុកតុកម្នាក់ឈ្មោះខួចដែលជាមនុស្សម្នាក់ក្នុងចំណោមមនុស្សទាំង23គ្រួសារដែលបានដីនេះសំឡេងឆ្លើយតបក្នុងទូរស័ព្ទលោកខួចដែលជាអ្នកបើកបរតុកតុកក្នុងសង្កាត់កោះរកាបាននិយាយថាលោកមិនស្គាល់បុរសឈ្មោះផៃឬផលនោះទេគាត់រស់នៅក្នុងភូមិផ្សេងហើយក៏គ្មានកិច្ចការអ្វីទាក់ទងទៅនឹងភូមិត្រពាំងវែងដែរចឹងបងមានដីនៅបឹងតាមុខហ៎ខ្ញុំនៅនឹងឯតែមាន VID មិនអាចតាក់ទងលោកផៃនឹងផលដើម្បីសុំការឆ្លើយតបម្ដងទៀតនោះទេដោយទូរស័ព្ទដៃរបស់លោកផៃខលចូលតែមានស្ត្រីម្នាក់បានលើកនឹងស្ថានលោកផៃគ្មានអ្វីត្រូវបញ្ជាក់បន្ថែមនោះទេស
សម្រាប់លេខទូរស័ព្ទលោកផលវិញត្រូវបានលើកដោយស្ត្រីម្នាក់ដែលជាខ្មែរលើនៅភូមិអេសានប្រទេសមិនមែនក្នុងសង្កាត់កោះរកានោះទេខណៈផ្ទះរបស់លោកក៏គ្មានមនុស្សរស់នៅដែរនៅពេលដែល VOD ចុះទៅសារជាថ្មីអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេនមាសភក្តីបាននិយាយថាលោកគ្មានព័ត៌មានអំពីរឿងនេះនោះទេខណៈអ្នកនាំពាក្យក្រសួងរៀបចំដែនដីលោកសេងលូតបានបិទទូរស័ព្ទដោយលោកថាលោកជាប់រវល់